ដែលមានអង្គការក្រៅរដ្ឋាភិបាលជាតិនិងអន្តរជាតិនិងដែលមានអង្គការសហជីពជាអ្នកសិក្សាហើយបើសិនណាជាគេនៅតែមិនធ្វើទេមហាបច្ចុប្បន្ននឹងរីកតរដល់គ្រប់ទិសទីតទៅទៀតដូច្នេះនេះជាការសម្រេចចិត្តរបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដែលបងប្អូនទន្ទឹងចាំយូរហើយ
ហើយបើប្រជុំតែ68នាក់ទេគឺសភាអត់គ្រប់ទឹក